ប៉ុន្មានទុកថាវេនកម្មប្រៀបដូចកើបើបែកព្រះស្រាមប្រឹងតបជាប់មិនបានដូចដើមជំរះចិត្តជំរះកាយឈុំស្ដាយស្រណោះរៀងកំឡុងហួយទាំងជាគ្រូក្នុងជីវិតនឹកឆុងកិច្ចចំណែដងទុកទុំណែលៀងរបួសណាដើមជីវិតជាថ្មីគួយសំឡឹងមើលទៅខាងមុខអនាគតយើងនៅវែងឆ្ងាយឈុំអំពើកាត់រឿងសប្បាយកុំតែជួបស្នេហាស្មោះត្រង់តើគួរនៅត្រង់ឬយ៉ាងណាបើស្នេហាដល់ពេលត្រូវបាយទូយំយែកក៏មិនបានកាបានត្រឹមសកាព្រួយកង្វល់ទូកាន់ចិត្តបំភ្លេចឲ្យបានរឿងប៉ុន្មានទុកថាវេនកម្មប្រៀបដូចកើបើបែកព្រះស្រាមប្រឹងតបជាប់មិនបានដូចដើមចំរះកាយឈុំស្ដាយស្រណោះរៀងកំឡុងហួយពេញជាគ្រូក្រងជីវិតឈប់នឹកឈុំកិច្ចចំបេះដូងទុកទុំណែមានរបួសណាដើមជីវិតជាថ្មសំឡឹងមើលទៅខាងមុខអនាគតយើងនៅវែងឆ្ងាយឈុំអំពើកាត់រឿងសប្បាយកុំតែជួបស្នេហាស្មោះត្រង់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 ទៅញុំសោះធ្វើអ្វីបើគិតស្រីហ៊ានធ្វើបែបនេះតែមិនស្គាល់ស្លាប់ព្រោះទង្វើអូនស្ទើរមិនជឿជំនឿដែលបងមានថាចិត្តស្រីឥតលៀងបងវាងពីរូបបងតើបងមានខំអ្វីកូនសំដីរឿងឆ្កួនត្រង់ណាប្រាប់ឲ្យដឹងផងមិនវាចាស្រីមិនហើស្ដីទាំងអង្គតែអូនបងហាញមុខល
នុកលងដែលអូនស្រឡាញ់អត់ធន់ដល់ណាអូនធ្វើបែបនេះទ្រាំដល់ណាបើឈឺយ៉ាងនេះអូនមិនឆ្លើយសំណួរបងសួរតែបងហាញមនុស្សស្រឡាញ់ទៅឈរមិននៅពេលឃើញរូបគេស្ទើរមិនជឿកើបភ្នែកខ្លួនឯងរុំចំបែងដល់ចេញទាំងចិត្តកុំនិញកាន់ចិត្តគ្មានត្រណំអូនឡាតបស្នូនវិញដោយភាពឈឺសាគេសាវាឲ្យអូនក្រំគេម្ដងជាទង្វើដែលអូនព្រមធ្វើដាបងតែពេលនេះកំស្នងលើរូបអូនហើយជីវ៉ាអត់ធន់ដល់ណាអូនធ្វើបែបនេះអូនដល់ណាបើឈឺយ៉ាងនេះអូនមិនឆ្លើយសំណួរបងសួរតែបងហាញមនុស្សស្រឡាញ់ទៅឈរមិននៅពេលឃើញរូបគេស្ទើរមិនជឿកើបភ្នែកខ្លួនឯងក្នុងចំបែងដល់ចេញទាំងចិត្តកុំនិញកាន់ចិត្តគ្មានត្រណំអូនឡាដល់ណាអូនធ្វើបែបនេះទ្រាំដល់ណាបើឈឺយ៉ាងនេះអូនមិនឆ្លើយសំណួរបងសួរតែបងហាញមនុស្សស្រឡាញ់ទៅឈរមិននៅពេលឃើញរូបគេស្ទើរមិនជឿកើបភ្នែកខ្លួនឯងរុំចំបែងដល់ចេញទាំងចិត្តកុំនិញកាន់ចិត្តគ្មានត្រណំអូនឡាអាហារុំចំបែងដល់ចេញទាំងចិត្តកុំនិញកាន់ចិត្តគ្មានត្រណំអូនទៀតឡា